លើកឡើងបន្តតកតងទៅនឹងកិច្ចការងាររបស់ក្រមការងារគណៈបកប្រជាជនកម្ពុជានៅក្នុងការចោះជួយបន្តទៀតនៅសង្កាត់ព្រែកថ្មីនៅក្នុងខណ្ឌច្បារអំពៅនៅក្នុងការប្រកាសបន្ថែមសមាជិកសមាជិកថ្មីនៃក្រមការងារនេះឯកឧត្តមហ៊ុយពិសិដ្ឋដែលជាសមាជិកនៃគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានៅក្នុងនាមជាប្រធានក្រមការងារចោះជួយសង្កាត់ព្រែកថ្មីក្នុងខណ្ឌច្បារអំពៅនេះក៏បានជំរុញបន្ថែមទៅដល់ក្រមការងារជាពិសេសអ្នកដែលទើបប្រកាសសមាជិកបន្ថែមថ្មីត្រូវយកចិត្តទុកដាក់សហការជាមួយនឹងអាជ្ញាធរដោះស្រាយអ្វីដែលជាបញ្ហាទុកកង្វល់របស់ប្រជាពលរដ្ឋនិងឧស្សាហ៍នៅក្នុងការចោះសួរសុខទុក្ខដល់ប្រជាពលរដ្ឋផងដែរក្នុងឱកាសអញ្ជើញប្រកាសសមាជិកក្រុមការងារចោះជួយសង្កាត់ព្រែកថ្មីបន្ថែមការពីពេលថ្មីថ្មីនេះឯកឧត្តមហ៊ុយពិសិដ្ឋបានមានប្រសាសន៍ថារាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាបានខិតខំខ្លាំងណាស់អភិវឌ្ឍប្រទេសជាតិដើម្បីបំរើផលប្រយោជន៍ប្រជាពលរដ្ឋឲ្យបានរស់នៅក្នុងភាពសុខសាន្តក្រោមដំបូលសន្តិភាពដែលកម្ពុជារកបានដោយលំបាកនោះឯកឧត្តមបានបន្តថាដូចនេះក្រមការងារក្នុងសង្កាត់ព្រែកថ្មីមានលទ្ធភាពខ្លះបានចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការចោះជួយតាមមូលដ្ឋាននេះត្រូវសហការជាមួយអាជ្ញាធរមូលដ្ឋានខិតខំបម្រើប្រជាពលរដ្ឋមានការចោះសួរសុខទុក្ខការដោះស្រាយសំណុំពរក្តីកង្វល់នានាទៅតាមលទ្ធភាពជាក់ស្ដែងជាមួយគ្នានេះឯកឧត្តមបានជំរុញទៅប្រជាពលរដ្ឋដែលមិនទាន់បានចាក់វ៉ាក់សាំងបើមិនមានប៉ះពាល់សុខភាពអ្វីនោះទេសូមទៅចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្នានិងគ្រប់ចំនួនដូសហើយបន្តអនុវត្តវិធានការសុខាភិបាលមាន3ការពារនិង3កុំព្រោះជំងឺ COVID-19 ជាពិសេសប្រភេទ Omicron កំពុងឆ្លងរាលដាលនៅក្នុងសហគមន៍គួរឲ្យព្រួយបារម្ភនោះ